ស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ Channel Secret ចាហើយនៅក្នុងវីដេអូការសង្ខេបរឿងមួយនឹងគឺជារឿងរងធើនវគ្គ5ដែលនៅក្នុងវគ្គ6នឹងគឺមានឈ្មោះថាប្លត់ឡាញដូច្នេះប្រិយមិត្តដែលមិនទាន់ទស្សនាតាំងពីវគ្គ1រហូតដល់វគ្គ4ប្រិយមិត្តទាំងអស់គ្នាអាចទៅទស្សនាជាមុនសិនចាំមកទស្សនាវគ្គ5ក៏បានដែរអូខេមុននឹងទស្សនាការសង្ខេបរឿងមួយនេះកុំភ្លេចចុច Like Gansberg, a real German premium beer. នៅក្នុងឆ្នាំ 1814 បេលីនិងមិត្តភក្តិរបស់គេបានទៅបោះតង់នៅក្នុងព្រៃហើយនៅពេលនោះគេក៏បានក្រេបទឹកឃ្មុំជាមួយនឹងគ្រូសង្សាររបស់គេនៅពេលនោះសាបតាមានឃាតករបានដើរមករកពួកគេប៉ុន្តែនៅពេលនោះក៏ប៉ាត់គឺជាក្រុមមិត្តភក្តិរបស់បេលីសោះ ដែលធ្វើប៊ីលីចាប់ដើមខឹងជាខ្លាំងដែលពួកគេកាត់ចង្វាក់ប៊ីលីជាមួយនឹងសង្សាររបស់គេពេលនោះមិត្តភក្តិរបស់ប៊ីលីបានប្រាប់ថាពួកគេពាក់ស្រោមមុខនោះនៅក្នុងថ្ងៃបុណ្យហាឡូវីននៅក្នុងទីក្រុងចំណែកឯនៅក្នុងទីក្រុងឯនេះខេលិនគឺជាអ្នកផ្សាយព័ត៌មាននៅពេលនោះនាងកំពុងតែយកព័ត៌មាននៅក្នុងទីក្រុងនៅទីនោះបន្ទាប់ពីនាងបានផ្សាយចប់នាងក៏បានទៅរត់ហាត់ប្រាណនៅក្នុងព្រៃម្នាក់ឯងបន្តិចក្រោយមកស្
ចប៉ុន្តែនៅពេលនោះផ្ទុយស្រឡះមនុស្សចម្លែកនោះក៏បានកាប់ដៃរបស់នាងទើបបានជានាងគេចខ្លួនចេញពីទីនោះហើយក៏ត្រូវបានបារម្ភម្នាក់ជួយយកនាងទៅលាក់ខ្លួនពីមនុស្សចម្លែកទាំងអស់នោះប៉ុន្តែនៅពេលនោះនៅពេលដែលបារម្ភម្នាក់នោះបានរមរបួសដៃឲ្យនាងហើយក៏ប៉ិតបារម្ភម្នាក់នោះគឺជាគ្នារបស់ប៉ាពួកឃាតករសោះនឹងបានសម្រាប់ខេលីនតែម្ដងបន្ទាប់មកបារម្ភម្នាក់នោះក៏បានឲ្យមនុស្សចម្លែកនោះយកសាកសពរបស់នាងទៅធ្វើជាអាហារចំណែកក្រុមយុវវ័យឯនេះនៅពេលនោះពួកគេចង់ទៅលេងទីក្រុងនៅក្នុងថ្ងៃបុណ្យ Halloween នោះរីឯ Julian នៅពេលនោះគេបានប្រាប់អំពីប្រវត្តិទីក្រុងនៅទីនោះដោយការពិមុនទីក្រុងនោះគឺជាទីក្រុងបាត់មនុស្សហើយក៏បានឃើញសាកសពមនុស្សនៅក្នុងព្រៃពួកគេបានជឿថាឃាតករបានយកសាកសពមនុស្សទៅធ្វើជាអាហារនៅពេលដែលបានដឹងបែបនេះហើយគ្រោះសង្សាររបស់ Billy បែរជាមិនចង់ទៅនោះទេដោយសារតែនាងគឺខ្លាចខ្លាំងពេកចំណែកនៅក្នុងផ្ទះរបស់មនុស្សចម្លែកឯនេះវិញគឺពួកគេកំពុងតែវះកាត់សាកសព Kelin រីឯបារម្ភអ្នកនោះក៏បានស្ដីបន្ទោសទៅកាន់មនុស្សចម្លែកទាំងអស់នោះនៅពេលដែលពួកគេធ្វើការមិនបានល្អហើយនៅពេលដែលមនុស្សចម្លែកទាំងអស់នោះប្រងតដៃជាមួយនឹងបារម្ភអ្នកនោះបារម្ភអ្នកនោះក៏បានវាយមនុស្សចម្លែកម្នាក់នោះតាមម្ដងចំណែកប៉ូលីសខាធើនិងប៉ូលីសជូនីនៅវិញក៏បងតែជីឡានតាមដងផ្លូវទើបនៅពេលនោះជេសិនប្តីរបស់ខាធើក៏បានទេមកនាមប្រាប់ថាគេទៅផ្ទះវិញហើយបន្ទាប់ពីបានចប់ការងារមានចង់ទិញអ្វីដែរឬទេចំណែកក្រុមរបស់យុវវ័យនៅពេលដែលពួកគេបានសម្រេចចិត្តទៅទីក្រុងហើយពួកគេក៏បានជិះឡានដោយភាពសប្បាយរីករាយប៉ុន្តែនៅពេលនោះស្រាប់តែបារម្ភម្នាក់នោះក៏បានដើរឆ្លងផ្លូវបណ្ដាឡានរបស់ពួកគេបានធ្លាក់ទៅបុកដើមឈើតែម្ដងបន្ទាប់មកនៅពេលដែលពួកគេបានចោះទៅមើលបារម្ភម្នាក់នោះបារម្ភម្នាក់នោះធ្វើជាស្លាប់ហើយដល់ពេលនោះបរិបអ្នកនោះក៏បានចាក់ដៃរបស់ពួកគេរីឯមនុស្សចម្លែកក៏បានប្រុងបាញ់ទៅពួកគេប៉ុន្តែនៅពេលនោះនៅពេលដែលពួកគេបានវាយដំគ្នាប៉ូលីសខាធើនិងប៉ូលីសជូនីក៏បានទៅដល់ទីនោះនិងបានភ្ជុំកំភ្លើងបន្ទាប់មកខាធើក៏បានចាប់ពួកគេយកទៅប៉ោះទាំងអស់តែម្ដងដោយទុកឲ្យជូនីនៅពិនិត្យមើលឡានរបស់ពួកគេភ្លាមនោះគឺជាឱកាសរបស់មនុស្សចម្លែកទាំងអស់នោះហើយទៅបានជាពួកគេចោះទៅសម្លាប់ប៉ូលីសនោះដោយប្រើព្រួញនិងកំបិតតែម្ដងហើយថែមទាំងបានស៊ីសាច់ប៉ូលីសជូនីនោះថែមទៀតផងបន្ទាប់ពីខាធើបានយកក្រុមរបស់ Billy ទៅឃុំឃាំងពួកគេចាប់ដាំពិបាកចិត្តជាខ្លាំងដែលដំណើរកំសាន្តរបស់ពួកគេទៅជាបែបនោះទៅវិញពេលនោះខាធើក៏បានសម្រេចចិត្តដោះលែងពួកគេដោយទុកឲ្យ Billy នៅឃុំឃាំងសិនហើយក្រុមរបស់ Billy សន្យាថានឹងទៅទិញអាហារឲ្យ Billy ផងដែរបន្ទាប់មកពួកគេក៏បានទៅរកបន្ទប់ស្នាក់នៅនិងទិញអាហារញ៉ាំចំណែកប៉ូលីសខាធើក៏បានតាក់ទងទៅកាន់ប៉ូលីសម៉ាសលដើម្បីប្រាប់ថានាងចាប់បានបារម្ភម្នាក់ដែលបានគេចខ្លួនអស់រយៈពេល30ឆ្នាំនៅទីក្រុងនៅទីនោះហើយបានឲ្យលោកម៉ាសលមកយកលោកម៉ាណតថែមទៀតផងពេលដឹងបែបនេះហើយលោកម៉ាណតក៏បានប្រាប់ថានាងមិនអាចរស់យូរបាននោះទេស្របពេលនោះផងដែរមនុស្សចម្លែកក៏បាននាំគ្នាទៅគំនិតអង្គតានសេវានៅក្នុងទីក្រុងដែលធ្វើឲ្យប្រព័ន្ធតាក់ទងនៅទីនោះចាប់ដាំតាក់ទងលែងបានបន្ទាប់ពីនោះមនុស្សចម្លែកទាំងអស់នោះមិនឈប់ត្រឹមនេះទេពួកគេបានទៅគំនិតកន្លែងផ្ដល់ធម្មពលអគិសនីនិងបានសម្លាប់មនុស្សម្នាក់នៅទីនោះថែមទៀតផង
ស្របពេលនោះផងដែរខាលីចាប់ដាំឆ្ងល់ថាហេតុអ្វីបានជាលោកមែណតចាប់ដាំសប្បាយចិត្តនៅក្នុងគុកហើយបាននិយាយថានឹងមានគេមកជួយលោកទៅវិញចំណែកនៅក្នុងកម្មវិធី Halloween នេះវិញប៉ូលីសម្នាក់កំពុងតែកេងជាមួយនឹងស្រីស្អាតនៅក្នុងឡាននៅពេលដែលខាធ្វើបានតាក់តងទៅដើម្បីសួររកប៉ូលីសជូនីគេបានជាមិនដឹងសោះបន្តិចក្រោយមកនៅពេលដែលគ្រូបានទិញអាហារសម្រាប់បៀលីបានហើយនាងក៏បានយកវាទៅឲ្យបៀលីនៅក្នុងគុកម្នាក់ឯងទើបនៅពេលដែលនាងបានធ្វើដំណើរនៅតាមដងផ្លូវម្នាក់ឯងស្ដាប់តែមនុស្សចម្លែកនោះក៏បានដេញតាមនាងហើយថែមទាំងបានចាក់សម្លាប់នាងនៅតាមដងផ្លូវតែម្ដងមិនត្រឹមតែប៉ុណ្ណោះមនុស្សចម្លែកនោះក៏បានខ្វែងយកពូវៀនរបស់នាងមកស៊ីថែមទៀតស្របពេលនោះផងដែរជូលៀនក៏បានសម្រេចចិត្តទៅមើលបៀលីម្នាក់ទៀតនៅក្នុងគុកប៉ុន្តែនៅពេលដែលគេបានដើរទៅគេមិនបានដឹងថាគ្រូត្រូវបានគេសម្លាប់នៅតាមដងផ្លូវនោះទេលុះនៅពេលដែលជូលៀនបានទៅដល់ប៉ុស្រាប់តែមិនបានឃើញគ្រូសោះទើបចាប់ដាំឆ្ងល់ជាខ្លាំងរីឯលោកមែណតចាប់ដាំសើចបន្តទៀតដែលបានដឹងថាគ្រូត្រូវបានគ្នារបស់លោកដែលជាមនុស្សចម្លែកនោះសម្លាប់ទៅហើយចំណែកហ្គើនិងលីតាក៏ពុតតែគេជាមួយនឹងគ្នាហើយនៅពេលនោះហ្គើបានប្រាប់ថាគេនឹងរៀបការជាមួយនឹងនីតាថែមទៀតផងបន្ទាប់មកនៅពេលដែលនីតាបានទៅងូតទឹកស្រាប់តែមនុស្សចម្លែកនោះក៏បានមកគោះទ្វារបន្ទប់របស់ពួកគេនៅពេលដែលគេបានទៅបើកគេនឹកស្មានថាមនុស្សស្រវឹងស្រាពាក់មុខមកលេងសើចនៅទីនោះទើបបានជាគេបិទទ្វារទៅវិញបន្តិចក្រោយមកមនុស្សចម្លែកក៏បានមកម្នាក់ទៀតហើយក៏បានគោះទ្វារបន្ទប់របស់ពួកគេនៅពេលដែលគេបានទៅបើកទ្វារមនុស្សចម្លែកនោះក៏បានចាប់យកគេតែម្ដងស្របពេលនោះជូលៀនក៏ពុតតែជជែកគ្នាជាមួយនឹងបៀលីនៅក្នុងគុករាជលោកមែណតបាននិយាយថាគ្នារបស់លោកគឺបានចាប់គ្រូយកបាត់ទៅហើយនៅពេលដែលបានលើបែបនេះហើយពួកគេបានស្រែកជេរទៅកាន់លោកមែណតហើយបន្តិចក្រោយមកជេសិនប្តីរបស់ខាធើក៏បានមករកខាធើនៅទីនោះចំណែកនីតានៅពេលដែលបានបាត់ហ្គើយូពេកនាងក៏បានស្លៀកពាក់ដើរទៅរកមើលទើបនៅពេលនោះស្រាប់តែមនុស្សចម្លែកក៏បានចូលទៅក្នុងបន្ទប់របស់នាងហើយក៏បានព្យាយាមចាប់នាងម្នាក់ទៀតបន្ទាប់ពីបានចាប់ហ្គើហើយមនុស្សចម្លែកទាំងអស់នោះក៏បានយកគេទៅចងហើយក៏បានកំទេចជើងរបស់គេទាំងសងខាងយ៉ាងគួរឲ្យខ្លាចបន្ទាប់មកពួកគេក៏បាននាំគ្នាជិះឡានទៅកាន់ប៉ូលីសនិងបានទម្លាក់ហ្គើនៅទីនោះតែម្ដងហើយបន្ទាប់មកពួកគេក៏បានជិះឡានកិនសម្រាប់គេបន្ថែមទៀតដោយនៅពេលនោះប៉ូលីសខាធើមិនអាចជួយបាននោះទេបន្ទាប់មកនាងបានដឹងថាលោកមែណតនិយាយជាការពិតហើយមនុស្សចម្លែកនោះប្រកាសជាជាប់តាក់តងជាមួយនឹងលោកមែណតមិនខាននោះទេពេលនោះនាងក៏បានសម្រេចចិត្តឲ្យកំភ្លើទៅកាន់ជេសិនប្តីរបស់នាងជូលៀននិងអ្នកឃុំឃាំងម្នាក់មានឈ្មោះថាមូសហើយឲ្យពួកគេនៅក្នុងប៉ូលីសនោះដើម្បីការពារខ្លួនបន្ទាប់មកខាធើក៏បានទៅរកឧបករណ៍តាក់តងដើម្បីប្រាប់ឲ្យអ្នកនៅក្នុងកម្មវិធីបន Halloween នោះបញ្ឈប់កម្មវិធីជាបន្ទាន់ដើម្បីការពារសុវត្ថិភាពរបស់ពួកគេពេលនោះនៅពេលដែលនាងបានតាក់តងទៅកាន់បារម្ភម្នាក់ដែលមានឈ្មោះថាថេឌីហើយគេបានជាមិនជឿថាខាធើគឺជាប៉ូលីសនោះទេហើយក៏បានប្រាប់ថាគេមិនឲ្យមនុស្សនៅក្នុងកម្មវិធីនោះបញ្ឈប់នោះទេបន្តិចក្រោយមកស្រាប់តែលីតាបានរត់ទៅដល់មុខប៉ូលីសដើម្បីឲ្យពួកគេជួយនាងទើបនៅពេលនោះពួកគេក៏បានមកយកនាងចូលទៅក្នុងប៉ូលីសបន្ទាប់មកនៅពេលដែលពួកគេបានសួររកគ្រូលីតាបានប្រាប់ថានាងមិនដឹងនោះទេដឹងត្រឹមថាគេមកទីនេះក្រោយពេលដែលគ្រូមកនៅពេលដែលបានលើបែបនេះលោកមែណតបានប្រាប់ថានាងគឺបានស្លាប់បាត់ទៅហើយហើយលោកបានឲ្យពួកគេដោះលែងលោកទៅបើសិនជាចង់រស់មុនពេលមេឃភ្លឺនៅពេលដែលបានលើបែបនេះហើយជូលៀនក៏បានស្រែកជេរទៅកាន់លោកមែណតនិងមិនជឿនោះទេជំនាញបេលីក៏បានឲ្យខាធើដោះលែងគេទៅទើបនៅពេលនោះខាធើក៏បានសម្រេចចិត្តដោះលែងបេលីតែម្ដងនិងបានឲ្យកំភ្លើងគេមួយដើមបន្ទាប់មកបេលីនិងជូលៀនក៏បានសម្រេចចិត្តចេញទៅខាងក្រៅតាមទៅរកគ្រូសដោយមិនដឹងថានាងត្រូវបានស្លាប់បាត់បង់ជីវិតនោះទេរីឯមូសគឺនៅក្បែរនីតានៅក្នុងប៉ូពូលីបន្តិចក្រោយមកនៅពេលដែលពួកគេបានលើសម្លេងមនុស្សចម្លែកនោះសើចពួកគេក៏បានចេញពីទីនោះហើយក៏បានឃើញសាកសពរបស់គ្រូដែលបានស្លាប់បាត់បង់ជីវិតនៅលើផ្លូវទើបធ្វើឲ្យបេលីចាប់ដាំខឹងនិងចាប់ដាំស្រែកជាខ្លាំងភ្លាមនោះនៅពេលដែលពួកគេបានឃើញមនុស្សចម្លែកបានចេញមកពួកគេក៏បានដេញតាមបាញ់សម្លាប់រហូតត្របានមនុស្សចម្លែកនោះបានស្ទាក់វាយគេសន្លប់វិញនិងបានចាប់ពួកគេទាំងពីរនាក់ទៅតែម្ដងលុះនៅពេលដែលមនុស្សចម្លែកនោះបានចាប់យកពួកគេទៅហើយពួកគេក៏បានយកបេលីទៅកប់ត្រឹមកនៅកន្លែងបាល់ទាត់រីឯជូលៀនត្រូវបានគេដាក់ច្រវាក់នៅក្បែរនោះបន្ទាប់មកមនុស្សចម្លែកទាំងអស់នោះក៏បានជិះឡានរស់ក្បាលរបស់បេលីនិងបានកាន់ជូលៀនម្នាក់ទៀតរហូតដល់ខ្ទេចខ្ទីស្លាប់នៅទីនោះយ៉ាងគួរឲ្យខ្លាចAh!
ំណែកនៅក្នុងប៉ូពូលៀនៅវិញពេលនោះដោយសត្វបាត់ពួកគេយូពេកខាធើនឹងមូសក៏បានសម្រេចចិត្តចេញទៅខាងក្រៅហើយឲ្យមូសយកឡានទៅរកជំនួយនៅពេលដែលគេបានចូលទៅក្នុងឡានបានសម្រេចហើយហើយបានជីចាក់ចេញពីទីនោះស្រាប់តែបានមុតជាមួយនឹងបន្លាលួសដែលធ្វើឡាននោះបានក្រឡាប់ទៅបន្ទាប់មកមនុស្សចម្លែកនោះក៏បានតែចាប់មូសយកទៅនិងបានយកគេដាក់ចូលទៅក្នុងធុងមួយស្របពេលនោះលោកមេណតក៏បានលួចនិយាយជាមួយនឹងលីតាដើម្បីឲ្យដោះលែងលោកហើយលោកបានឲ្យគ្នារបស់លោកសម្លាប់នាងនោះទេនៅពេលដែលបានលើបែបនេះហើយលីតាបានជាមិនយល់ព្រមបន្តិចក្រោយមកមនុស្សចម្លែកនោះក៏បានដុតមូសនិងបានដុតគេឲ្យផ្ទុះនៅក្បែរនោះទើបនៅពេលដែលខាធើបានទៅមើលស្រាប់តែនាងបានផ្លោងទៅមកខាងចំណែកលីតានាងក៏បានយកកំភ្លើងភ្ជួរទៅកាន់លោកមេណតហើយបានគម្រាមថាបើសិនជានាងព្រមយកសារដល់លែងលោកហើយនោះដាច់ខាតហាមធ្វើអ្វីនាងឲ្យសោះនិងឲ្យនាងមានជីវិតចាកចេញពីទីនោះបន្ទាប់មកនៅពេលដែលនាងបានដោះលែងលោកមេណតហើយស្រាប់តែលោកមេណតក៏បានលួចយកប៊ិចចាក់ភ្នែករបស់នីតាទាំងសងខាងហើយនៅពេលដែលនីតាបានរត់ចេញមកខាងក្រៅខាធើក៏បានបាញ់ត្រូវលោកមេណតមួយគ្រាប់និងបានចាប់លោកមេណតទៅឃុំឃាំងនៅខាងក្នុងវិញបន្តទៀតបន្ទាប់មកខាធើក៏បានយកបង់ទៅរុំភ្នែកឲ្យនីតានិងប្រាប់ថាកុំជឿអ្នកណាឲ្យសោះហើយហាមទៅណាឲ្យសោះលោកនៅពេលដែលខាធើចេញទៅខាងក្រៅដើម្បីរកឡាននាងបានឃើញប្តីរបស់នាងក្នុងឡានដែលត្រូវបានមនុស្សចម្លែកនោះវះពោះហើយនៅពេលដែលនាងបានបើកទ្វារឡានពោះរបស់គេចាប់ដាំធ្លាយកាន់តែខ្លាំងព្រាមនោះមនុស្សចម្លែកក៏បានជីឡានបុកឡានមួយនោះនិងបានវាយខាធើសន្លប់ចំណែកនីតានៅពេលនោះនាងក៏បានសម្រេចចិត្តចាញ់ពីពោះទាំងមើលមិនឃើញតែម្ដងបន្ទាប់មកនៅពេលដែលមនុស្សចម្លែកបានទៅដោះលែងលោកមេណតបានសម្រេចហើយពួកគេក៏បានចាប់ខាធើដាក់ចូលទៅក្នុងគុកវិញម្ដងបន្ទាប់មកលោកមេណតក៏បានដុតកំទេចប៉ូលីសនោះរួមជាមួយនឹងខាធើស្លាប់នៅទីនោះចំណែកនីតានៅពេលដែលនាងបានចាក់ចាញ់ពីទីនោះទាំងមើលមិនឃើញស្រាប់តែនៅពេលនោះនាងបានលើសម្លេងឡាននៅខាងមុខតែបានជានាងស្រែកឲ្យគេជួយប៉ុន្តែការពិតនោះគឺជាឡានមនុស្សចម្លែកសោះហើយពួកគេក៏បានចាប់នាងយកទៅតែម្ដងកង់ត្រាមៀកសបើឆ្នះរង្វាន់យាក់រថយន្តថ្មីបុនខែមដល់200គ្រឿងម៉ូតូធំ2000គ្រឿងព្រមទាំងឆ្នះរង្វាន់លុយដុល្លារសុទ្ធនិងត្រាមៀកសបើជាច្រើនរង្វាន់ទៀត Gansberg A real German premium beer ពិសារដោយការទទួលខុសត្រូវអរគុណប្រិមត្តសម្រាប់ការទស្សនាការសង្ខេបរឿងរងធនវគ្គ5ប្រិមត្តយល់យ៉ាងណាដែរសម្រាប់វគ្គ5មួយហ្នឹងបាទសម្រាប់អេដមីនវិញអេដមីនគាត់ថាវគ្គ5មួយហ្នឹងគឺឆ្កងមែនទែនហើយសាច់រឿងគឺអន់ខ្លាំងមែនទែនវគ្គ6ហ្នឹងដែលសាស្ត្រាវាជាប់ខ្សែស្រឡាយជាមួយនឹងរឿងរងធើនេះណាប្រិមិត្តបើសិនជារឿងមួយហ្នឹងចេញមកតែមកពាក់ដូចវគ្គ5អញ្ចឹងគឺអេដមីនអាចយកមកសម្រាយទេវាមិនដែរណារឿងអីក៏អនដល់ថ្នាក់ហ្នឹងបើសរុបជារួមទៅល្អតែម្យ៉ាងទេដែលសាស្ត្រារូបភាពការថតក្នុងរឿងមួយហ្នឹងវាគួរឲ្យចង់មើលប៉ុន្តែបើថាការសម្ដែងសាច់រឿងភាពរន្ធត់ហ្នឹងគឺអនខ្លាំងមែនទែនអញ្ចឹងប្រិមិត្តទាំងអស់គ្នាយល់យ៉ាងណាដែរនៅក្នុងវគ្គ6ហ្នឹងអាចបញ្ចេញយោបល់នៅខាងក្រោម comment បានអេដមីននឹងព្យាយាមតបតាមដែលអាចធ្វើទៅបានអូខេអញ្ចឹងការសង្ខេបរឿងរងធនវគ្គ5គឺមានតែប៉ុណ្្នឹងឯងប្រិមិត្តអរគុណប្រិមិត្តដែលចំណាយពេលដ៏មានតម្លៃក្នុងការទស្សនាការសង្ខេបរឿងរងធនវគ្គ5ជួបគ្នានៅវីដេអូលើកក្រោយទៀតសូមអរគុណសូមជម្រាបលា